សម្តេចថប្បតីហ៊ុនម៉ាណែតបានថ្លែងថាប្លង់នៅតំបន់រុនតាអែកបាននៅស្រុកគេតតែលំដាប់រីសតកែត្រាំការថ្លែងបែបនេះនៅក្នុងពេលដែលសម្តេចថប្បតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជើញជួបស្និទ្ធស្នាលជាមួយនឹងបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងតំបន់រុនតាអែកស្ថិតនៅក្នុងស្រុកបន្ទាយស្រីខេត្តសៀមរាប នៅថ្ងៃទី8ខែធ្នូឆ្នាំ2021នេះសម្តេចមហាបវរថប្បតីហ៊ុនម៉ាណែតបានមានប្រសាសន៍យ៉ាងដូចនេះថាពេលដែលខ្ញុំឃើញប្លង់ដំបូងតាំងពីមុនជុះដីខ្ញុំថាចង់ប្លង់នេះបើនៅស្រុកគេតើអាចលំដាប់រីសតផ្កាយព្រាំបានប៉ុណ្ណឹងគឺការរៀបចំក្រុងនៅកន្លែងនេះស្អាតហើយមានលំដាប់លំដោយសមរម្យហើយជាក្រុង ក្រុងថ្មីតែរៀបចំតាមស្តង់ដារធំហេដ្ឋារចនាសម្ព័ន្ធប្លង់គឺរៀបចំបានល្អហើយបែងខ្ញុំហោះពីលើមកគឺស្របទៅតាមប្លង់មេបាទតំបន់ឥឡូវយើងឃើញដីចេញផ្ទះមួយចំនួនតិចទៀតមានដើមឈើមានស្អីផ្សេងផ្ទះរីកបន្ថែមទៀតអំពូមីងបងប្អូនហើយកន្លែងនេះខ្ញុំគិតថា ជាក្រុងដែលកើតក្រោយគេនៅសៀមរាបប៉ុន្តែការរីកចម្រើនក្នុងកថាហេដ្ឋារចនាសម្ព័ន្ធនេះមិនយឺតជាងគេទេលើពីនេះទៅទៀតសម្តេចថប្បតីក៏បានស្នើឲ្យក្រសួងមហាផ្ទៃនិងអាជ្ញាធរមូលដ្ឋានដើម្បីរៀបចំបំពេញលក្ខខណ្ឌប្រែក្លាយតំបន់អភិវឌ្ឍរុនតាអែកឲ្យក្លាយទៅជាទីក្រុងគំរូគួរជម្រាបជូនផងដែរថាភូមិធម្មជាតិរុនតាអែកស្ថិតនៅក្នុងភូមិរុនតាអែកស្រុកបន្ទាយស្រីនិងតំបន់ពាក់ស្នែងស្ថិតនៅក្នុ